ស្វែងរកជនរងគ្រោះនៅក្នុងករណីបាញ់ប្រហារស្រោចទៅលើរថយន្តរែងរ៉ូវ័រចំនួន7គ្រាប់ប្រិមិត្តបានដែលស្នាមគ្រាប់នៅខាងក្រោយមួយគ្រាប់ស្នាមនៅចំហៀងទ្វារខាងឆ្វេងចំនួន6គ្រាប់នឹងកង់យើងមិនដឹងថាបាញ់កង់ប្រមាណគ្រាប់ទេដោយសារតែកង់ក្រោយខាងឆ្វេងខ្ទេចតែម្ដងប្រិមិត្តបាទរហូតមកដល់ពេលនេះជនរងគ្រោះប្រមាណអ្នកសមត្ថកិច្ចមិនទាន់អាចបានដឹងនៅឡើយទេដោយសារតែនៅកន្លែងកើតហេតុគឺនៅសល់តែរ
ពសុខភាពស្ត្រីដែលនៅក្បែរទីតាំងកន្លែងកើតហេតុហើយជនរងគ្រោះឃើញមន្ទីរពេទ្យខាងលើក៏បានចូលទៅក្នុងមន្ទីរពេទ្យខាងលើហើយមន្ទីរពេទ្យគាត់មិនទទួលដោយសារតែឃើញជនរងគ្រោះរបួសធ្ងន់ពេកពេទ្យដោយសារតែឃើញជនរងគ្រោះរបួសធ្ងន់ពេកទើបគាត់មិនទទួលហើយឲ្យជនរងគ្រោះតំណាក់តំណងទៅកន្លែងផ្សេងប្រិមិត្តបាទអត់អីបាយបាយរីកាបងខោហើយបាច់ហេឥឡូវនេះទីតាំងកន្លែងកើតហេតុប្រិមិត្តបានឃើញហើយគឺសមត្ថកិច្ចកំពុងតែធ្វើការស្ទូចជនរងគ្រោះដែលយើងទទួលព័ត៌មានបាក់ថំយើងមិនទាន់ដឹងថាជាជនជាតិខ្មែរឬក៏ជនជាតិអ្វីនៅឡើយទេដឹងថាជនរងគ្រោះជាមនុស្សប្រុសចំនួន2នាក់ដោយខាងក្រុមគ្រូពេទ្យបញ្ជាក់ថាឈាមស្រោចពេញខ្លួនតែម្ដងប្រិមិត្តបានក្រោយពីត្រូវខ្មាំងកំភ្លើងបាញ់បហាស្រោចទៅលើរថយន្ត Range Rover ខាងលើនេះជាព័ត៌មានបឋមទេប្រិមិត្តបាទយើងមកដល់ម៉ោងនេះទាំងសមត្ថកិច្ចទាំងទីតាំងកន្លែងកើតហេតុក៏ដូចជាទាំងអាជ្ញាធរលោកមិនទាន់អាចផ្ដល់ព័ត៌មានបញ្ជាក់ឲ្យបានច្បាស់លាស់តើតើករណីខាងលើនេះមានជនរងគ្រោះប្រមាណអ្នកហើយរឿងរ៉ាវខាងលើនេះតើវាជារឿងអ្វីបាទគ្រាន់តែដឹងថាមិនដឹងថាជារឿងទំនាស់ឬក៏ជារឿងអ្វីនៅឡើយទេដោយសារតែករណីបាញ់ស្រោចទៅលើរថយន្ត Range Rover នេះសមត្ថកិច្ចលោកកំពុងតែស្វែងរកជនរងគ្រោះថាតើហើយនៅមន្ទីរពេទ្យណាហើយរបួសប្រមាណនេះហើយមកដល់ម៉ោងនេះពេលនេះសមត្ថកិច្ចគឺកំពុងតែស្វែងរកណានៅម្ចាស់រថយន្តដោយសារតែនៅសល់តែរថយន្តទេសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការស្ទូចយករថយន្ត Range Rover ដែលត្រូវខ្មាន់កំភ្លើងបាញ់ស្រោចទៅលើរថយន្តចំនួន7គ្រាប់បាទឥឡូវនេះយកទៅស្នងការនគរបាលរាជធានីភ្នំពេញដើម្បីធ្វើការត្រួតពិនិត្យនិងធ្វើការស្រាវជ្រាវតាមរកខ្មាន់កំភ្លើងដែលបានបាញ់បហាទៅលើអ្នកជិះរថយន្ត Range Rover ខាងលើហ្នឹងប្រិមិត្តបាទ Range Rover ពាក់ស្លាកលេខកម្ពុជា JS Grade 3ប្រិមិត្តបាទ JS Grade 3ឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការស្ទូចយកទៅហើយប្រិមិត្តបាទជុំវិញករណីដែលកំពុងតែក៏ក្រៅក៏ដូចជាកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងរាជនាមពេញនេះប្រិមិត្តបាទហើយចំហៀងឆ្វេងខាងចំហៀងទ្វារខាងឆ្វេងប្រិមិត្តបាទចំហៀងទ្វារខាងឆ្វេងទាំងសងខាងគឺសោះទៅដោយស្នាមក្រកកំភ្លើងតែម្ដងប្រិមិត្តបាទគឺសោះទៅដោយស្នាមក្រកកំភ្លើងតែម្ដងសមត្ថកិច្ចគឺកំពុងតែធ្វើការស្ទូចយករថយន្តខាងលើដើម្បីធ្វើការត្រួតពិនិត្យក៏ដូចជាពិនិត្យនឹងធ្វើកសោបច្ច័យជុំវិញរឿងរ៉ាវខាងលើប្រិមិត្តបាទយើងមិនទាន់ដឹងណាបងប្អូនបាទមិនទាន់ដឹងថាតើជនរងគ្រោះនៅក្នុងករណីបាញ់បហាស្រោចលើរថយន្ត Range Rover នេះតើជនរងគ្រោះមានប្រមាណអ្នកទេដោយសារតែសមត្ថកិច្ចលោកកំពុងតែធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់នៅទីតាំងកន្លែងកើតហេតុនឹងផងដែរប្រិមិត្តបាទឥឡូវស្ទូចយករថយន្តខាងលើយកទៅហើយប្រិមិត្តបាទស្ទូចយករថយន្តយកទៅហើយប្រិមិត្តបានឃើញនេះគឺជាទិដ្ឋភាពដែលកំពុងតែស្ទូចបាទសមត្ថកិច្ចក៏ដូចជាអាជ្ញាធរកំពុងតែធ្វើការស្ទូចយករថយន្តខាងលើយកទៅនេះគឺជាទិដ្ឋភាពរួមតែម្ដងនៅទីតាំងកន្លែងកើតហេតុហើយសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញរបស់យើងក៏កំពុងតែធ្វើការយ៉ាងយកចិត្តទុកដាក់ជុំវិញរឿងរ៉ាវដែលបានកើតឡើងនៅក្នុងទឹកដីសកាត់ស្វាយប៉ាក់ខណ្ឌសីកែវអរេហងចិត្តគាត់នៅហ្នឹងបាទប្រិមិត្តឃើញហើយបាទសមត្ថកិច្ចកំពុងតែធ្វើការស្ទូចយករថយន្តខាងលើយកទៅហើយបាទនៅទីតាំងកន្លែងកើតហេតុនេះសមត្ថកិច្ចមិនហ៊ានប៉ះពាល់ទេប្រិមិត្តបាទសូម្បីតែឡានសមត្ថកិច្ចមិនហ៊ានកាច់សោបលុតផងមានន័យថាឆេះរថយន្តនេះឆេះតាំងម៉ោង2យប់រហូតដល់ម៉ោង8ព្រឹកប្រិមិត្តបាទគឺសមត្ថកិច្ចយើងមិនហ៊ានប៉ះពាល់ទេដោយសារតែករណីនេះគឺជាករណីបាញ់បហាមានន័យថាខ្មាន់កំភ្លើងបានធ្វើការបាញ់ស្រោចទៅលើរថយន្ត Range Rover ខាងលើនឹងប្រិមិត្តបាទ
hai dương ở tôn đang thật táo banh bị cái lái ná mau cái lái ná tê đang trâm tha rụt dương rèn rô vơ ní khói bị trâu khám ăn cặp lương banh bà ha sau cái lưu rụt dương chùm nuôn mà bà cọp rụt rụt dương khăn lỡ banh bay con hai chi dương chúc mà tí tăng lại ngã hết rút cho tới không mình tí phê xâm phúc sau cái phía sạch trái đầm bay ôi không cụ phê chui bằng tay đời xa tay còn rút máu không cụ phê bà đi mất bà cái lái ní cứ cái lái xâm phúc xâm rạp xâm ra bất bà đi mất bà chẳng cứ xâm mặt cứ không cụ phê gọt mình tự tuôn gọi chôn rong cụ thở hồ tí tăng lại em xin hồi chôn rong cụ thẳng pin nhé mà còn mặt đang thả có tâm mình tí phê na tí bà đi mất bà mặt toàn đang thả tâm tí phê na tí nhi chỉ bỏ ra miễn bạc thăm tí bà đi mất bà dường toàn đang thả chôn rong cụ nó không hạt ca ní miễn bảo mạng nhé tí còn tại sao mà ta cách tựa ban pi cầm cù pet nơi là sầm phô sau cái phía sạt trái những thang miên bờ rơ chầm luôn pi nhé để rút mà ai có chui sầm cù và đòi chiêm rút mà ai chui tiền luôn sau cái đòi chiêm bảy mất mà là rút dún Range Rover hàng lớn tại ban sao mà ta cách có đôi chia à nhà thó studio tay hai bảy mất mà studio tay hai ai lán nó che lói vậy nè bông bông này lán nó che lói vậy tụi mày đặt smart cách mà tôi gọi hiền pa po đưa cái tàu bật lút dồn hàng lư đây bị mất rồi rồi dồn cứ tàu ban smart cách tôi vô tàu hai bông bông này cứ trao ban sầm mắt tất cả những snow car nó có ba đi thêm pin studio tư làm bay thôi ca tour phần đất nơi căn ca để gia lai prom toàn có đôi chim một tray chấm nia nơi hang snow car nó có ba đi thêm pin và nâng giá ca chấm môi nâng hang nội dung cái than prom toàn cầm đất thun cái số map tây ấy nâng mà làm bay thôi ca sai chơi chung với những rau hàng lớn nâng phải mất mà là sầm mắt tất cả studio tư hơi phải mất mà sầm mắt tất cả studio tư hơi hơi sầm tô bông phong phong mà sân chơi lai tư miên ca ra rồi đời xa tay mà đại sa tại dương lai là hạt ngay với mình rồi lai hạt ngay ខ្ញុំសូមប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានព័ត៌មានលម្អិតជុំវិញរឿងរ៉ាវករណីបាញ់ប្រហារស្រោចទៅលើរថយន្តរ៉េងរ៉ូវ័រដែលពាក់ស្លាកលេខកម្ពុជាកម្ពុជា JS ក្រេប៣ប្រិមិត្តបាទឥឡូវនេះសមត្ថកិច្ចបានយកទៅធ្វើការពិនិត្យនៅកាន់ស្នងការនគរបាលរាជធានីភ្នំពេញហើយហើយខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារយើងនឹងរងចាំតាមដានបន្តជុំវិញរឿងរ៉ាវខាងលើនឹងតើតើករណីនេះករណី command ក៏ភ្លើងបាញ់ស្រោចទៅលើរថយន្តរ៉េងរ៉ូវ័រនេះតើជាករណីអ្វីយើងនឹងធ្វើការស្រាវជ្រាវនិងធ្វើការត្រួតពិនិត្យរួចផងដែរព័ត៌មានលម្អិតក៏ដូចជាព័ត៌មានបន្ថែមក្រុមការងារ TVFB យើង